មនុស្សពីរនាក់បានស្រឡាញ់គ្នាហើយសន្យាថាយើងនឹងរៀបការជាមួយនឹងគ្នាThank you.
ពេលនេះដែរលេខគឺការឈឺចាប់បងហើយបងចង់សួរអូនថានៅក្បែរគេតើអូនមានអារម្មណ៍យ៉ាងណាតើគេមើលថែឬធ្វើបាបចិត្តជីវ៉ាសូមព្រមថាក្នុងចិត្តដាបងមានរួចបារម្ភបងមានអូនក្បែរមិនដឹងជាសប្បាយទៅយ៉ាងណាបងអាចមើលថែហើយថាធំជីវ៉ាតើពេលជួយហៅសផៅគេទៀតយ៉ាប់ហ្មងដើរអត់មើលហ្មងបច្ចាមិនទៅថ្មីក៏មកដែរមិនដឹងជាសប្បាយយ៉ាងណាបងអាចមើល